មនុស្សជាច្រើនតែងតែនិយាយថាពិបាករកដីដែលល្អហើយតម្លៃល្អទៀតតែពេលខ្លះឱកាសពិតប្រាកដនៅក្បែរយើងតែយើងមិនបានគិតដល់ដីទំហំ5.6ហិកតានៅក្បែរផ្លូវជាតិលេខ6ម្ដុំព្រែកតាមាក់កំពុងលក់ត្រឹមតែ39ដុល្លារក្នុង1ម៉ែត្រការ៉េ How much? ត្រឹមតែ39ដុល្លារក្នុង1ម៉ែត្រការ៉េ ខណៈដែលតម្លៃទីផ្សារគឺ75ដុល្លារក្នុង1ម៉ែត្រការ៉េហើយកាលពីឆ្នាំ2019តម្លៃទីផ្សារគឺ120ដុល្លារក្នុង1ម៉ែត្រការ៉េទីតាំងមានបរិយាកាសបៃតងស្ងប់ស្ងាត់នៅជាប់បុរីនិងមានព្រែកធម្មជាតិជិតខាងអ្វីដែលកាន់តែពិសេសគឺអនាគតផ្លូវខាងមុខដីនឹងពង្រីកដល់30ម៉ែត្រហើយនៅខាងក្រោយដីមានបឹងដែលអាចជាប្រភពទឹកសម្រាប់គម្រោងអភិវឌ្ឍឧស្សាហកម្មនេះមិនមែនគ្រាន់តែជាដីតែជាឱកាសសម្រាប់ការកើនតម្លៃនាពេលអនាគតនិងការកាន់កាប់អចលនទ្រព្យនៅក្នុងតម្លៃដែលពិបាករកដីល្អទីតាំងល្អតម្លៃល្អកាន់តែកម្រទៅកម្រទៅហើយហើយប្រហែលជាដីមួយនេះគឺជាឱកាសដែលអ្នកវិនិយោគកំពុងតែស្វែងរក។